គេខ្លាំងមែននំគ្នាទៅរួមភេទប្រុសចោតខាងស្រីថាលួយលួយខាងស្រីវាយរយះក្បាលបារមនាក់ទើបនឹងជិញពីផកស៊ីជុំមិត្តភ័ក្ដិស្រវឹងនឹកចង់រួមភេទក៏បានទៅរកសេវាផ្លូវភេទនៅមណ្ឌលវត្តភ្នំលុះបន្តដល់ក៏ពេញចិត្តនារីម្នាក់ទើបចោតទៅចោចចារតម្លៃត្រូវរើគ្នាក៏នំគ្នាឡើងជិះម៉ូតូកង់បីបំនាំទៅរកផ្ទះសំណាក់រួមរាក់មេត្រីតែមិនទាន់ទៅដល់ផង កើតមានចំនួនផ្អើលដោយខាងប្រុសចៅថានារីនោះនេះបន្លំលួចលុយរបស់ខ្លួនអស់200000រៀលចំណែកឯខាងស្រីចៅថាខាងប្រុសលួចទ្រព្យទើបកើតជាចំនួនឈានដល់អង្គរសាសដោយខាងស្រីវិយក្បាលខាងប្រុសរយះហូឈៀមចូលខ្លួនផ្អើលដល់អ្នកសាររបស់មានចុះទៅដល់ធ្វើឲ្យខាងប្រុសខ្លាចខ្មាស់គេក៏ឡានម៉ូតូកង់3ចេញទៅបាត់ ខេត្តខេត្តអំពើហ ংস ាខាងលើនេះបានកើឡើងការពីវិលីងម៉ង3ទីភ្លឺថ្ងៃទី8ខែមីនាឆ្នាំ2022នៅតាមបណ្ដោយមហាវិថីព្រះមូនីវងមុខសន្តារគៀភ្នំពេញស្ថិតក្នុងសង្កាត់ស្រះចកខណ្ឌរូនពេញហើយតាមសម្ដីបរោះរងគ្រោះដែលរងរបួសក្បាលហូចៀមស្រោចខ្លួនបានរៀបរាប់ប្រាប់ថាដោយសុំមិនប្រាប់អត្តសញ្ញាណនៅមុនពេលកើតហេតុរួចគាត់ទៅពឹងនឹងជិញពីកាវិធិមិត្តភ័ក្រស្រវឹងជោគ ហើយក៏បានទៅវត្តភ្នំរោគស្រីរួមភេទខណៈពេលគាត់ទៅដល់បានត្រូវចាប់នារីម្នាក់រួចនិយាយថ្លៃត្រូវត្រូវគ្នាក៏ឡើងជិះម៉ូតូកង់3ទៅរោគផ្ទះសំណាក់បរិះរងគ្រោះបន្តទៀតថាប៉ុន្តែនៅតាមផ្លូវនារីខាងលើបានបន្លំលួចលុយគាត់អស់ចំនួន200000រៀលនិងទាចោលពីលើកង់3មិនព្រមទៅជាមួយគាត់ទេធ្វើឲ្យមានការប្រកែកគ្នា ហើយនារីនោះក៏បានហៅប៉ាពួករបស់នាងមកវាយរុកគាត់បੰដាលឲ្យបែកក្បាលហូរឈាមស្រោចខ្លួនតែម្ដងដល់ចៅប្រខាន់ថាគាត់លួចទ្រព្យសម្បត្តិនាងទៅវិញចំណែកនារីដែរជាប់ចោតថាលួចលុយនោះបានប្រាប់ឲ្យដឹងថាមូលហេតុដែលនាងវាយបរោះរុកនោះព្រោះដើម្បីការពារខ្លួនដោយសារបរោះនោះមានគុណិតចង់លួចទ្រព្យសម្បត្តិរបស់នាង ក្រៅពីកាត់ហេតបន្តពីមានការភ្ញាក់ផ្អើលបរះរងគ្រោះខ្លាចខ្មាស់គេក៏បានឡាវជីម៉ូតូកង3គេចេញពីកន្លែងកាត់ហេតទៅបាត់ដោយមិនបានបង្ដឹងផ្ដាល់ល្អ្វីនោះទេ